بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតៅហ៊ីតរបស់យើងថ្ងៃនេះគឺយើងចូលដល់ចំពូកទី6ក្នុងចំពូកទី6នេះអ្នកនិពន្ធបានដាក់ចំណងជើងថាបាប៊ូមីនាស្ស៊ីរគីលុបស៊ុលហលកាទីវ៉ាល់ខៃតីវ៉ាវ៉ាណះវីហ៊ីម៉ាលីរ៉ហ្វអ៊ីលបាឡាអ៊ីអូដាហ្វអ៊ីហ៊ីមានន័យថាជំពូកនៃយាអំពីប្រការសេរិកគឺការពាក់ខ្សែដៃពាក់អំបោះឬក៏អវ័យមួយប្រហាក់ប្រហែលនឹងរបស់ទាំងពីរនេះក្នុងទិសដៅដើម្បីបំបត្តិនៅបលាឬក៏ដើម្បីរារាំងកុំឲ្យបលាមកដល់នេះគឺជាអត្ថន័យនៅក្នុងជំពូកទី6នេះគឺចង់សំដៅទៅលើថាពាក់ខ្សែដៃឬក៏ខ្សែអំបោះដែលធ្វើជាខ្សែដៃខ្សែអំបោះនេះក្នុងទិសដៅដើម្បីបើឈឺពាក់ទៅឲ្យជាហើយបើមិនទាន់ឈឺទេពាក់ទៅដើម្បីកុំឲ្យបលឺនេះធ្លាក់មកដល់នេះគឺជាអត្ថន័យនៅក្នុងជំពូកទី6នេះយើងដឹងហើយថាការឲ្យជាការឲ្យឈឺការឲ្យជានេះគឺវាឋិតនៅលើអល់ឡោះស៊ុបហានតាឡាតែមួយគាត់ដែលទ្រង់ជាអ្នកកំណត់គឺមិនអាចណាមួយឲ្យបុគ្គលណាម្នាក់ឈឺឬក៏អ្វីមួយជួបវិបត្តិហើយក៏គ្មាននរណាមួយអាចដោះវិបត្តិនេះឬក៏ឲ្យជាសះស្បើយក្រៅពីអល់ឡោះជាម្ចាស់ទេក្រៅពីអល់ឡោះជាម្ចាស់ទេត្រង់ហ្នឹងហើយបានជាអ្នកនិពន្ធលើកឡើងនៅក្នុងជំពូកនេះដោយដកស្រង់នៅបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាមួយចំនួនដែលអល់ឡោះបានបញ្ជាក់ប្រាប់អំពីអ៊ូម៉ាត់មុនដែលប៊ីនាសាដោយសារគេមិនធ្វើតាមបទបញ្ជារបស់អល់ឡោះប្រឆាំងទៅនឹងរ៉ាសូលរបស់ពួកគេហើយក៏ដូចជាសម័យនប៊ីយើងមូហាម៉ាត់សាឡាមពេលដែលពពុះមុស្រីគីនអារ៉ាប់នៅក្នុងសម័យយ៉ាហ៊ីលីយ៉ាគឺពាក់ព័ន្ធនឹងប្រការសិរិកអល់ឡោះជាច្រើនបញ្ហានេះដោយដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអាស៊ូមារអាយ៉ាទី38ថាអូស៊ូប៊ីលឡាហ៊ីមីនាស់ស៊ៃតានីរ៉ាជីមប៊ីស្មិលឡាហ៍រ៉ាហ្មានីរ៉ាហ៊ីមគុលអាហ្វារ៉ៃតុមម៉ាតដូនមីនឌូនីឡាហ៍إن أرادني الله بضر هل هن كاشفات ضره أو أرادني برحمة هل هن ممسكات رحمته قل حسبي الله عليه يتوكل المتوكلون មានន័យថាអោមូហាម៉ាត់ចូលអ្នកដាក់ជាសំណួរទៅលើពពកមុស្រីគីនអារ៉ាប់និងអ្នកដែលអត់មានជំនឿនឹងអល់ឡោះជាម្ចាស់សួរថាតើពួកអ្នកយល់យ៉ាងដូចម្ដេចឬក៏ពួកអ្នកយល់ឃើញយ៉ាងម៉េចចំពោះអ្វីមួយផ្សេងពីអល់ឡោះដែលអ្នកឯងកំពុងតែអំពាវនាវអ្នកឯងកំពុងតែបួងសួងដោយចាត់ទុកថាវាជាម្ចាស់ចាត់ទុកថាវាគឺជាអ្នកដែលជួយអ្នកឯងនោះពួកអ្នកឯងនោះអ្នកឯងយល់យ៉ាងម៉េចបើឧទាហរណ៍ថាប្រសិនបើអល់ឡោះចង់ឲ្យរូបខ្ញុំនេះជួបនៅបលាតើអ្វីមួយឬក៏របស់អ្វីមួយឬក៏បុគ្គលណាមួយដែលអ្នកឯងយកធ្វើជាម្ចាស់ទាំងអស់នោះពួកគេទាំងអស់នោះអាច
រំដោះគ្រោះចេញពីខ្ញុំបានទេមានអ្នកអាចរំដោះគ្រោះដាក់អល់ឡោះជាម្ចាស់ដាក់មកលើនេះឬអាចពង្រាកបលើនេះឲ្យចេញបានទេឬផ្ទុយទៅវិញប្រសិនបើអល់ឡោះចង់ផ្ដល់ក្តីមេត្តាឲ្យខ្ញុំតើអ្វីដែលអ្នកឯងយកធ្វើជាម្ចាស់របស់ឬក៏ដើមឈើឬអ្វីមួយដែលយកធ្វើជាម្ចាស់ផ្សេងពីអល់ឡោះនោះអាចរក្សានៅក្តីមេត្តានេះបានដែរទេអញ្ចឹងសំណួរនេះគឺសំណួរដែលចង់សំដៅទៅលើថាមិនអាចធ្វើបានទេប្រសិនបើអល់ឡោះចង់ដាក់បលើមកលើរូបបុគ្គលណាមួយក្រៅពីអល់ឡោះមិនអាចដោះបានទេហើយប្រសិនបើអល់ឡោះជាម្ចាស់ចង់ឲ្យមេក្តីមេត្តាទៅលើបុគ្គលណាមួយគ្មានណាមួយអាចយកចេញក្រៅពីអល់ឡោះជាម្ចាស់បានទេអញ្ចឹងកន្លែងនេះបានជាអល់ឡោះបន្តប្រាប់នប៊ីយើងមូហាម៉ាត់ថាគុលឲ្យមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ទៅកាន់ពួកគេចុះថាហាស់ប៊ីអល់ឡោះមានន័យថាគ្រប់គ្រាន់ហើយយកអល់ឡោះជាម្ចាស់តែមួយគឺវាគ្រប់គ្រាន់ហើយអាឡៃហ៊ីយតាវកលុលមូតាវកីលូនហើយសម្រាប់អ្នកដែលប្រគល់ភារកិច្ចប្រគល់តាវកលណាពឹងផ្អែកទៅលើអល់ឡោះជាម្ចាស់នោះគឺជាអ្នកដែលមានន័យថាជាអ្នកដែលចំពោះអល់ឡោះហើយជាអ្នកដែលអ្នកពឹងពាក់នឹងគាត់គាត់ប្រគល់ការងារនេះសម្រាប់ទៅលោកជាម្ចាស់មានន័យថាគ្រប់គ្រាន់ហើយចំពោះអល់ឡោះជាម្ចាស់ដែលយើងទាំងអស់គ្នាត្រូវតែតាវកលចំពោះអល់ឡោះមានន័យថាទុកចិត្តអល់ឡោះជាម្ចាស់តែមួយគត់ចឹងនៅក្នុងអាយត៍នេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាដែលអ្នកនិពន្ធបានលើកឡើងនេះគឺបានបង្ហាញប្រាប់យើងទាំងអស់គ្នាថាมันអាចពឹងពាក់ទៅលើការពាក់កងដៃការពាក់កងដៃធ្វើពីអំបោះឬក៏ពាក់អ្វីនោះទេដាច់ខាតมันអាចជួយបានទេគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់ដែលជាអ្នកជួយរំដោះគ្រោះឲ្យជាឬក៏បញ្ជាពីបលាគឺមានតែអល់ឡោះសោះជាម្ចាស់តែមួយគត់ត្រង់នឹងហើយបានអ្នកនិពន្ធលើកឡើងបន្តទៀតថាដូចអ្វីដែលនប៊ីហ៊ូតអាឡៃសាឡាមសម័យនប៊ីហ៊ូតអាឡៃសាឡាមនៅពេលដែលអ៊ូម៉ាត់ដែលមិនមានជំនឿក្នុងចំណោមអ៊ូម៉ាត់របស់គាត់នោះបាននិយាយមកកាន់គាត់អ៊ីនណាកូលអ៊ីឡាអតារកបាឌូអាលីហាឌីណាប៊ីស៊ូអ៊ីនកាលអ៊ីននីអាស្ហាដអ៊ូស្ហ៊ីឌុលឡោះវ៉ាស្ហ៊ីឌូអានីបារីអ៊ុមមីម៉ាទុស្រីគូនមិនដូនីហ្វីកីដូនីជាមីអានស៊ុមឡាទុនស៊ីរូនអ៊ីននីតាវកលតាវកលទូអាឡឡោះរ៉ាប់ប៊ីវរ៉ាប់បគុំម៉ាមិនដាបតិនអ៊ីឡាហ៊ូអាខីឌូប៊ីណាស៊ីយ៉ាទីហាអ៊ីនរ៉ាប់ប៊ីអាឡាស៊ីរ៉ាតមុស្តាគីមនៅស្រាហ៊ូតអាយ៉ាទី59ដល់54ដល់56មានន័យថាមានន័យថាក្រុមរបស់នប៊ីហ៊ូតអ្នកដែលឲ្យមានជំនឿហ្នឹងគេបាននិយាយថាយើងសូមនិយាយថាគ្មានអ្វីមួយដែលមានន័យថាយើងសូមនិយាយថាម្ចាស់របស់យើងមួយចំនួនមានន័យព្រះរបស់គេមួយចំនួននេះជាអ្នកដែលធ្វើឲ្យហូតឯងនេះជួបនៅភាពវង្វេងមានន័យបាត់ស្មារតីឈួតលីលាគ្មានអ្នកណាក្រៅពីម្ចាស់របស់យើងទេមានន័យថាក្រៅពីអល់ឡោះដែលគេយកធ្វើជាម្ចាស់ពួកគេយកធ្វើម្ចាស់នោះជាអ្នកដែលបង្កភាពវឹកវរដល់នប៊ីហូតអាឡៃសាឡាមនេះជាសម្ដីរបស់ក្រុមរបស់គាត់ដល់មានជំនឿពេលនៅនៅពីហ៊ូតអ៊ីសាឡាមបានតវិញថាខ្ញុំសុំយកអល់ឡោះខ្ញុំសុំឲ្យធ្វើសាក្សីសុំអល់ឡោះជាម្ចាស់លោកទ្រង់ធ្វើសាក្សីហើយក៏សុំឲ្យពួកអ្នកទាំងអស់គ្នាទទួលដឹងឮផងថារូបខ្ញុំនេះគឺជាអ្នកដែលស្អាតស្អំអំពីអ្វីដែលពួកអ្នកកំពុងតែសេរិកនឹងអល់ឡោះហូតសុបហើយជាម្ចាស់
មានអ្នកកំពុងអ្វីដែលអ្នកកំពុងតែយកអ្វីផ្សេងមកហ៊ុនជាមួយនឹងអល់ឡោះខ្ញុំសូមបដិសេធថាខ្ញុំអត់ចូលរួមបញ្ហានេះទេមានឌូនីផ្សេងពីអល់ឡោះហ្វាគីឌូនីយមីអានចឹងចូលអ្នកទាំងអស់គ្នាបើអ្នកឯងយល់ថាអ្វីមួយឬក៏របស់អ្វីមួយដែលអ្នកឯងយល់ធ្វើជាអ្នកទីពឹងក្រៅពីអល់ឡោះនោះខ្លាំងប៉ុកែចូលអ្នកឯងធ្វើបង្កបញ្ហាធ្វើបង្កគ្រោះថ្នាក់មកដល់ខ្ញុំចុះអត់អីទេហើយអ្នកមិនត្រូវយឺតយ៉ាវទេមានតែប្រញាប់ធ្វើទៅបើសិនជាអ្នកឯងពិតថាអ្វីផ្សេងពីអល់ឡោះជាម្ចាស់ឬក៏បុគ្គលណាផ្សេងពីអល់ឡោះខ្លាំងដែលអាចធ្វើបាបខ្ញុំបានធ្វើទៅនេះគឺជាបន្ទូលរបស់អល់ឡោះដែលបញ្ជាក់អំពីសម្ដីរបស់នាប៊ីហ៊ូរ៉ាឡៃសាឡាមនិយាយទៅកាន់ក្រុមរបស់គាត់អល់ឡោះបានបន្តទៀតថានៅសម្ដីរបស់អ៊ូហូថាពិតណាស់រូបខ្ញុំនេះគឺនាប៊ីហ៊ូថាពិតណាស់រូបខ្ញុំនេះខ្ញុំសុំពឹងពាក់ទុកចិត្តទៅលើអល់ឡោះជាម្ចាស់មានតែវ៉ាកលទូអល់ឡោះខ្ញុំសុំពឹងពាក់ឬក៏ទុកចិត្តទៅលើអល់ឡោះជាម្ចាស់ដែលជាម្ចាស់របស់ខ្ញុំហើយនឹងជាម្ចាស់របស់ពួកអ្នកទាំងអស់គ្នាដែរណាគឺគ្មានសត្វពាហនៈណាមួយមានន័យថាគ្មានសំបីតែសត្វពាហនៈដែលមានជីវិតដែលមានអវយវៈដែលមានកាយវិការនៅលើផែនដីនេះដែលអល់ឡោះបង្កើតមកនេះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់អល់ឡោះទាំងអស់គ្មានណាមួយអាចគេចបានទេហើយជាការពិតណាស់ម្ចាស់របស់ខ្ញុំគឺទ្រង់មហាយុត្តិធម៌មហាអដិលណាស់ស្ថិតនៅលើផ្លូវដ៏ត្រង់ត្រូវមានន័យថាយុត្តិធម៌អត់ធ្វើបាបអ្នកណាមួយដែលប្រព្រឹត្តអំពើម៉ាក់សៀននឹងអល់ឡោះទេនេះគឺបង្ហាញប្រាប់ថាជាអ្នកពិហូគឺមានលក្ខណៈជាអ្នកដែលអ៊ីបាដាតចំពោះអល់ឡោះដោយស្មោះត្រង់ហើយតែវកលចំពោះអល់ឡោះដោយពិតប្រាកដអត់មានសេរីនឹងអល់ឡោះទេអញ្ចឹងចង់និយាយថាអ្វីដែលកោមនាប៊ីហ៊ូតបានលើកឡើងអំពីបំណងថាក្រៅពីអល់ឡោះមានអ្នកខ្លាំងដែរគឺនាប៊ីហ៊ូតបដិសេធដាច់ខាតហើយវាជារឿងពិតវាជារឿងពិតដែលមិនអាចមានអ្វីមួយមកខ្លាំងហើយធ្វើបាបបុគ្គលដែលអល់ឡោះជាម្ចាស់ថែរក្សាទេជាពិសេសគឺបណ្ដារសូលរបស់អល់ឡោះដែលនៅក្នុងអាយត៍នេះគឺសំដៅទៅលើនាប៊ីហ៊ូតអល់ឡោះសាឡាមជារសូលរបស់អល់ឡោះជាម្ចាស់អញ្ចឹងសរុបសេចក្តីមកវិញថាអាយត៍ទាំងពីរនេះគឺចង់បង្ហាញប្រាប់ថាអល់ឡោះហ៊ូស៊ុបហានតាឡាចង់បង្ហាញប្រាប់ថាបុគ្គលណាហើយដែលយកអ្វីមួយធ្វើជាម្ចាស់ឬក៏បុគ្គលណាហើយយកបុគ្គលណាផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់ហើយចាត់ទុកទៅជាអ្នកដែលខ្លាំងពូកែដោយអល់ឡោះដែរគឺសេរិកនៅអល់ឡោះជាម្ចាស់ឬក៏គាត់មានបំណងពេញចិត្តនឹងបុគ្គលនោះឬក៏អ្វីមួយនោះជាងអល់ឡោះជាម្ចាស់គឺអាចចូលសេរិកដល់អល់ឡោះជាម្ចាស់មានន័យបំពេញទៅលើច្បាប់របស់អល់ឡោះហើយកាលណាគាត់ពេញចិត្តបុគ្គលនោះឬក៏អ្វីមួយនោះបំពេញទៅលើច្បាប់របស់អល់ឡោះគាត់ខ្លាយទៅជាអ្នកដែលសេរិកនៅអល់ឡោះជាម្ចាស់ដូចនៅក្នុងចំណងជើងដែលនិយាយថាការពាក់ខ្សែកថាឬក៏ការពាក់កងដៃឬការពាក់អំបោះវានាំឲ្យខ្លាយទៅស្ថិតនៅក្នុងចង្កោមប្រការសេរិកនៅអល់ឡោះហ៊ុសុបហានតាឡាជាម្ចាស់ព្រោះអ្នកដែលមានតោហេតនៅក្នុងខ្លួនមានអ្នកដែលមិនផ្សេងអល់ឡោះជាម្ចាស់គឺមិនមានទស្សនៈដូចនេះទេមិនមានទស្សនៈដូចនេះទេមានន័យថាមិនអាចមានទស្សនៈថាអ្នកផ្សេងឬក៏អ្វីមួយផ្សេងខ្លាំងដែលអាចជួយគាត់បានដាច់ខាតអត់មានទេតែផ្ទុយទៅវិញអ្នកដែលមានតោហេតនៅក្នុងខ្លួនគឺជាអ្នកដែលមិនគោរពណាក្រៅពីអល់ឡោះហើយមិនពេញចិត្តនឹងច្បាប់បុគ្គលណាក្រៅពីច្បាប់របស់អល់ឡោះហើយមិនបកលខ្លួនតវកលចំពោះណាក្រៅពីអល់ឡោះចឹងរាល់ការធ្វើអ៊ីបាដាតទាំងអស់កាលណាផ្សេងទិសដៅផ្សេងទៅរកផ្សេងពីអល់ឡោះជាម្ចាស់អ៊ីបាដាតនោះគឺមិនត្រូវបានចាត់ទុកជាការត្រឹមត្រូវទេមានន័យថាអ៊ីបាដាតដែលប្រកបដោយការសិរិកនៅអល់ឡោះជាម្ចាស់គឺអល់ឡោះបដិសេធទាំងអស់ទាំងបញ្ជាក់នៅក្នុងគីតាបគឺកូរ៉ានហើយនៅសុនណាស់នប៊ីយើងមូហាម៉ាត់សាឡាមក៏ដូចជាអ៊ូម៉ាត់មុនទាំងអស់គឺក៏គេទទួលស្គាល់រឿងពិតដូចនេះដែរ
មានន័យជារួមមកវិញថាវាទាល់តែអ៊ីបាដាតនោះធ្វើស្មោះចំពោះអល់ឡោះមានបញ្ជាក់ក្នុងកូរានចោះចំពោះអល់ឡោះដោយបញ្ជាក់នៅក្នុងហាឌីសរស៊ូលហើយអ៊ីជម៉ាអ៊ុលអ៊ុមម៉ាទាំងអស់ថាកាលណាធ្វើខុសពីអ៊ីបាដាតធ្វើខុសទៅទិសដៅផ្សេងពីអល់ឡោះគឺអ៊ីបាដាតនោះអល់ឡោះអត់ទទួលយកទេអល់ឡោះអត់ទទួលយកអល់ឡោះអត់ឲ្យផលបុណ្យទេដូច្នេះយើងឃើញថាអ្វីដែលអ្នកនិពន្ធបានលើកឡើងនៅមេរៀនទី1នៅក្នុងជំពូកទី6នេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាជាគ្លីថាអ្វីអ្វីទាំងអស់ដែលយកធ្វើដើម្បីពឹងពាក់ដើម្បីបញ្ជិះបលាឬក៏ដើម្បីឲ្យជាស្បើយក្រៅពីអល់ឡោះជាម្ចាស់គឺដាច់ខាតអត់បានទេតែយើងអាចធ្វើមូលហេតុណាដែលច្បាប់អនុញ្ញាតដូចជាបញ្ហាឈឺស្កាត់យើងត្រូវការលេបថ្នាំព្រោះអល់ឡោះបានប្រើណាប៊ីបានប្រើអានេះគឺអត់ខុសទេពេលណាដែលយើងឈឺស្កាត់យើងត្រូវការពឹងពាក់ពេទ្យដើម្បីពួកគាត់មានជំនាញអល់ឡោះជាម្ចាស់បានបង្រៀនអគាត់ចេះដឹងអំពីក្បួនច្បាប់នៃការព្យាបាលតាមកម្រិតដែលអល់ឡោះឲ្យអញ្ចឹងយើងត្រូវពឹងពាក់គាត់ដើម្បីអីជាមូលហេតុក្នុងការដែលអល់ឡោះឲ្យជាអញ្ចឹងទាំងអស់នេះអល់ឡោះទ្រង់ប្រាប់ថាទ្រង់ជាអ្នកដែលឲ្យជាទ្រង់ជាអ្នកដែលសាក់លបងមនុស្សឲ្យឈឺស្កាត់ហើយទ្រង់ក៏បានប្រើថាបើជួបបញ្ហាទាំងអស់នេះទៅរកអ្នកនេះទៅរករបស់នេះដើម្បីព្យាបាលអញ្ចឹងប្រសិនបើមានហេតុផលទាំងអស់នេះដែលអល់ឡោះបានបញ្ជាក់ប្រាប់ឬក៏មាននៅក្នុងសុណាះរបស់រ៉ាសូលសាឡាមគឺមិនមែនមានន័យថាពួកនោះជាអ្នកដែលشارك ن الله سبحانه وتعالى هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته